cha bongប្អូនដើមចេកនៅប្រទេសជប៉ុនគឺមានតម្លៃថ្លៃកប់តែម្ដងបើសិនជាបងប្អូនណាមានដើមចេកចាយកមកលក់នៅប្រទេសជប៉ុនដឹងតែកើបលុយឯងបងប្អូនហើយនៅលើផ្លាកនេះគេសរសេរថា9,980 yen ចាជិត$100ដែរហើយគេថែមកូនចេកឲ្យ2ទៀតបងប្អូនមើលនេះទូចតែញ៉េមិនដឹងជាលក់ឲ្យអ្នកណាទេនេះហើយស្វាមីនាងខ្ញុំគាត់ខំប៉ះចាយីស្លឹកគេរបៀបម៉េចទៅជិត$100នេះចាប់ប៉ះឲ្យស្គាល់ជាតិនឹងគេចេកថ្លៃចាបងប្អូនមើលផ្កាខ្ញីជប៉ុនចាហៅថាមញូកៈមួយនេះនាងខ្ញុំដាំនៅខាងក្រោយផ្ទះប៉ុន្តែបងប្អូនមើលនេះគេដាំលក់ឡើងស្អាតចាមូលប៉ោងណាហើយផ្កាខ្ញីហ្នឹងគឺគេញ៉ាំជាមួយនឹងត្រីឆៅចាឈ្ងុយឆ្ងាញ់ណាប៉ុន្តែវាប្លែកចាវាខុសគ្នាជាមួយនឹងផ្កាកញ្ចក់អណ្ដើកមួយនេះចាមួយនេះនាងខ្ញុំឃើញគេលក់នៅស្រុកជប៉ុនដែរស្តៀងនឹងកញ្ចក់អណ្ដើកនៅស្រុកខ្មែរចាមាន2ពណ៌យ៉ាងលឿងខ្ចីហើយនឹងពណ៌ផ្កាឈូកខ្ចីមិញហ្នឹងចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះជួបជាមួយនឹងនាងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចាបងប្អូនមើលណែទេសភាពតាមដងផ្លូវចាក្រោយព្យុះភ្លៀងទី15ទៅបាត់ចាឥឡូវនេះមើលមេឃចាមានពពកហើយដូចជាចុះអាប់តិចនៅតាមចន្លងភ្នំចាឥឡូវនេះយើងកំពុងតែធ្វើដំណើរទៅរកហាងលក់ចាផ្កាលក់កូនឈើមកកន្លែងចានៅឆ្ងាយដែរហើយនៅតាមផ្លូវយើងអាចជិះគយគន់មើលទេសភាពចាបងប្អូនមើលខាងស្ដាំដៃយើងជិតដល់ហើយប៉ុន្តែមើលផ្លូវគេឡើងភ្នំឡើងចោតមែនតែនបងប្អូនណាធ្លាប់ឃើញទេចានៅជប៉ុនគឺសម្បូរមែនតែនផ្លូវហ្នឹងចាមិនដឹងជាឡានហ្នឹងឡើងរបៀបម៉េចទេបងប្អូនចាបងប្អូនមើលគ្រាន់តែឃើញអត់ហ៊ានឡើងហ្មងខ្លាចចានៅស្រុកជប៉ុននេះចានៅតាមតំបន់មួយគេមានលក់កូនឈើឬក៏ផ្កាដំណាំអីប្លែកពីគ្នាចាដើម្បីរកបន្លែឬក៏ផ្លែឈើឬក៏កូនឈើអីដែលប្លែកយើងត្រូវទៅផ្សារនៅតំបន់ផ្សេងចាឥឡូវយើងមកដល់ហាងមើលទៅឃើញផ្កាមួយនេះចាបងប្អូនប្រហែលជាធ្លាប់ស្គាល់នៅស្រុកខ្មែរចាមានបងប្អូនគាត់ធ្លាប់បង្ហាញនាងខ្ញុំថាផ្កានេះឈ្មោះថាផ្កាកញ្ចក់អណ្ដើកមែនទេបងប្អូនចាមើលស្លឹកវាស្តៀងនឹងស្លឹកល្មៀតហើយមានឆ្នូតកដាលពណ៌សូកូឡារាងឈាមជ្រូកចាផ្កានេះមានពណ៌ផ្កាឈូកអញ្ចឹងហើយស្រទាប់របស់វាហ្នឹងគឺមានផ្កាទូចពណ៌ស្វាយចេញមកចាប់ផ្កាហ្នឹងគឺមានពណ៌លឿងដែរចាគេលក់នៅផ្សារបងប្អូនឃើញទេស្អាតចាកលេចមកស្រាប់តែឃើញដើមចេកចាមើលតម្លៃគេបងប្អូនអើយថ្លៃណាស់9,980 yen ចាបងប្អូនបើគិតជាលុយដុល្លារទៅឡើងចង់$100ចាប្រហែលជា$70ជាងចានេះកុំតាលុយយេនចុះថោកមកត្រឹម$1ស្មើ140យេនណាចាកុំអីក្បែរ$100បងប្អូនហើយមើលស្វាមីនាងខ្ញុំគាត់ទាញផ្លាកឲ្យមើលចាគេមានចុះតម្លៃនៅសល់6,500យេនចឹងប្រហែលជា$49ជាងបងប្អូនចានេះយើងបើកមើលចាមានកូនចេក2ទៀតណាបងប្អូនចាតម្លៃប៉ុណ្ណឹងគេថែមឲ្យ2ចាមិនដឹងជាអ្នកណាទិញទេនេះបងប្អូនអើយមើលស្លឹកគេឡើងលឿងហើយស្វាមីនាងខ្ញុំក៏ស្ទាបមើលថាស្លឹកគេនឹងរបៀបម៉េចចាថ្លៃអញ្ចឹងគេលូស្លឹកខុសពីចេកយើងទេដឹងចាបងប្អូនមើលល្ហុងគេណែចាមួយដើម1,280យេនចាប្រហែលជា$9ជាងនិយាយទៅរបស់ដែលកម្រនៅស្រុកជប៉ុនណាគឺមានតម្លៃថ្លៃឯងបងប្អូនមានលក់តែមួយដើមពីរដើមហ្នឹងទេចាកម្រមែនតែនចាដើមចេកមិញប្រហែលជាគេទិញយកទៅតាំងផ្ទះឬក៏កន្លែងរមណីយដ្ឋានអីមួយចាតាយ៉ងប្រហែលជាពណ៌លឿងដូចចាដើមចេកមួយដើមដែលនេះខ្ញុំធ្លាប់បង្ហាញនៅវីដេអូមុនចាវីដេអូដែលនិយាយអំពីព្រះសង្ឃអាចរៀបការបានណោះបងប្អូនចាមានចេកមួយមានចេញតាយ៉ងពណ៌លឿងចាប្រហែលជាចេកមួយនឹងឯងចាបងប្អូនចាកវ៉ែលដើរទៅស្ទាបដើមកញ្ចក់អណ្ដើកគេចាដើមនេះបងប្អូនធ្លាប់និយាយថាមាននៅស្រុកខ្មែរហើយគេថាញ៉ាំបានមែនទេបងប្អូនចានាងខ្ញុំអត់ធ្លាប់សាកញ៉ាំដែរប៉ុន្តែនៅស្រុកជប៉ុននេះមានដើមរបៀបហ្នឹងហើយស្តៀងនឹងបងប្អូនបង្ហាញនាងខ្ញុំលោកមុនណាចានេះអ្នកខ្លះគេហៅប្រទាលភ្លុកដំរីឬក៏ប្រទាលដាវមានទេបងប្អូនស្អាតណានោះស្វាមីនាងខ្ញុំគាត់ទៅឃើញដើមមមុកចានេះគឺជាដើមភៀចឬក៏ដើមប៉េះបងប្អូនឃើញគេលក់ដាក់នៅអញ្ចឹងចាមានលក់តែប្រហែលដើមនឹងឯងដោយសារតែអាកាសធាតុខាងក្រៅមានខ្យល់ព្យុះចាគេលើកវាចូលក្នុងមកកុំឲ្យវាខូចហើយមួយនេះគេអត់តន់ដាក់តម្លៃទេបងប្អូនចាគេទឹមតែយកមកឬក៏យ៉ាងម៉េចទេនេះចាអត់មានបិទតម្លៃសោះនាងខ្ញុំដើរកវ៉ែលដែរចាចេះតែចង់ដើមភៀចមួយដើមនៅផ្ទះហ่าបងប្អូនប៉ុន្តែដើមវាធំពេកចាឥឡូវគាត់ឃើញគ្រាប់ពូជចាគ្រាប់ការ៉ុតម្ដងមានចម្រុះពណ៌ចាពណ៌ស្វាយពណ៌លឿងពណ៌ស
chọn đầm chà nơi hang ní cứ cái miên lụa bát tiên lụa cà in tình tuổi nơi khang nóng chà nâng lụa tùm nính xem miên lụa chi sầm đẹp đầm côn chơi đáy nè bông ôn khinh xa tế chà nhưng trong khơi mô tui chẳng sờ lành chà đam ní cứ cái tăng lụm o nợ đã cào tui chà thô cái tui chút á môi và hai chi pi đô la ấy hay pong trắng chà cái miên tràn màu tràn mã bông ôn chà nẹt lá quạt tha đam đào mùl pong trắng á chà thưa oi ròm rồi bỏ dương nướng sọt là chà nẹt lá cái trôi chật vô tập chua đặt đam được nông te cha đưa có vô từ đặt nơi office cha cái đặt nơi cái lạnh vừa can chân tư rồi lùi cả hồ châuเลยbông vốn cha pong mú đôi tụi bèn bài chui trong mùi nè cha lấy dân tranh từ ớt khang cay mà đo miên ca xem hay nâng mặt tê bông vốn cha lấy ní cứ dân đa mưa ca nâng côn bật lại cha nơi còng đầm nọ tập plieng bông vốn cha miên bột trắng á trắng miên đầm nọ tập plieng máu cha nơi sọc chụp pon ní cứ cái trôi chật đầm đồ hay cái tinh côn mình lại bịp xa cái bờ đồ hoi trắng á vô tự đầm chập đồ cha ní cứ chia chấm nấu chật mũi bay bờ bỏ chôn chia Japan cha có trôi chật tinh miền broccoli miền spaghetti đào miền ấy cha miền kale miền ấy vô tự đầm nơi pte cha đốt slực nơi rồi đời đừng yên tây tiệt ní ông pôn mưa nè miền ca sê môn đây ta cha rồi đời cái đau cha lấy ní cứ trông rồi đời cái đau trôi rồi đời slực chơi chú hay cha nơi miền ca sê môn tiệt chaពេលបានទៅកន្លែងលក់កូនឈើកូនផ្កាម្ដងនិយាយពីថានាងខ្ញុំចូលចិត្តមើលចាដើរគយគុណថតនេះថតនោះពេញនឹងឯងប៉ុន្តែមើលផ្កាធ្វើឲ្យអារម្មណ៍របស់យើងស្រស់ស្រាយចាស្រស់ស្រាយជានិច្ចអូយមើលប្រទាលនេះខ្ជូតស្អាតម៉េះចាមានបន្លាទូចចាំមួយនេះក៏គេដាក់លក់ដែរបងប្អូនប៉ុន្តែគេដាក់លក់នៅក្នុងហាងមួយកន្លែងចាជាហាងបន្លែផ្លែឈើត្រីសាច់ចាមានលក់កូនផ្កាដែរចាឥឡូវនេះចេញពីទិញជីដាក់ដំណាំហើយយើងមើលទៅខាងក្រៅនៅតែពពកហើយមានរលឹមដដែលបងប្អូនចាឥឡូវចូលទៅមើលហាងម្ហូបអាហាររបស់គេបន្តិចចានេះខ្ញុំចង់ទិញផ្លែឈើឬក៏ពងមាន់អីចានៅនេះក៏គេមានលក់ដែរចាឲ្យតែឃើញមេឃមានពពកចឹងចេះសម័យដល់ភ្នំបូកគោនៅស្រុកខ្មែរនឹកស្រុកចាឥឡូវចូលមករើសទំពាំងបាយជូរចាឥឡូវនេះគឺចុងរដូវបងប្អូនមើលមួយចង្កោមនេះតម្លៃ1200យេនជាងចានេះគឺជាទំពាំងបាយជូរស្រួយចាផ្អែមឆ្ងាញ់អត់មានគ្រាប់ទេបងប្អូនមើលទំពាំងបាយជូរគេធំមួយចង្កោមនេះចាមួយចង្កោមធំហ្នឹង1400យេនជាងបងប្អូនចាប្រហែលជា$10ជាងដែរហើយឥឡូវនេះគឺចាប់ផ្ដើមចុងរដូវហើយចាតម្លៃធូរថ្លៃប៉ុណ្ណេះគឺចុងរដូវហើយសបោញ៉ាំតន្តិចទៀតអស់ហើយបងប្អូនចាមិនដឹងជាយកមួយណាមើលស្វាមីនឹងខ្ញុំលើកចុះលើកឡើងឥឡូវយកទាំងពីរបដ ாய் ទៅចាកុំឲ្យពិបាកហើយនឹងខ្ញុំមកឃើញ Pioneer ចាតាពាំងបាយជូរពណ៌ខ្មៅរៀងបែកក្រហមចេះអត់មានគ្រាប់ដែរបងប្អូនហើយផ្អែមមួយនេះពណ៌ក្រហមចាតម្លៃរៀងធូរថ្លៃដែរ600យេនជាងហើយមួយនេះមានគ្រាប់មួយក្រហមស្រស់ហ្នឹងចាបើពណ៌រៀងក្រហមខ្មៅនេះគឺផ្អែមចាសបកវារៀងចត់មែនប៉ុន្តែវាផ្អែមឆ្ងាញ់មែនទែនណាផ្អែមមុតចាឥឡូវនេះគឺយើងប្រមូលតាពាំងបាយជូរមួយមុខមួយយកទៅផ្ទះបងប្អូនចាទៅញ៉ាំឲ្យគ្រប់រសជាតិពេលជាមួយគ្នាចាតើរសជាតិខុសគ្នារបៀបម៉េចចាតន់សបោឲ្យធូរថ្លៃចានៅប្រទេសជប៉ុននេះគឺគេចូលចិត្តញ៉ាំផ្លែឈើតាមរដូវចាចេញផ្លែឈើអីគឺគេញ៉ាំនឹងចាផ្លែណាដែលនាំចូលហើយអត់ទាន់ដល់រដូវវាគឺគេអត់ញ៉ាំទេចាបងប្អូនមើលមកកញ្ចប់នេះចាតម្លៃវាប្រហែលជា700យេនជាងបូកទាំងពុនណាបងប្អូនហើយគេដាក់លក់នៅកន្លែងនេះឯងគ្រាប់វារៀងធំចាអ្នកណាចង់បានកញ្ចប់តូចគេយកកញ្ចប់ខាងនេះឯងចាបងប្អូនកលេចភ្នែកមកខាងឆ្វេងចាឃើញផ្លែត្រឡប់ចាដើមរដូវអញ្ចឹងត្រឡប់គេលក់ថ្លៃណាស់នៅផ្សារបងប្អូនចាឃើញគេដាក់កញ្ច្រែងអញ្ចឹងណាហើយមកខាងនេះមានកៅឡាក់ចាបងប្អូនគាត់សួរនឹងខ្ញុំថា1គីឡូប៉ុន្មានចានេះគ្រាប់ធំចេះប្រហែលជា5-600យេនណាបងប្អូនប៉ុន្តែកៅឡាក់ហ្នឹងគឺឆៅទេចាទាល់តែយកទៅធ្វើខ្លួនឯងទៀតបានញ៉ាំចាបងប្អូនមើលនេះគឺជាម្ញូកាដែលពួកយើងដាំនៅក្រោយផ្ទះចាមើលគេដាំលក់អញ្ចេះប៉ោងស្អាតហើយក៏ហមចាខ្ចីមែនទែនចាខែសបូចេះមួយកញ្ចប់តែ$1ជាងទេចាក្រោម$2ប៉ុន្តែបើសិនជាខែថ្លៃចា3ផ្លែចា3ផ្កាគឺប្រហែលជា$2ជាងហើយចាវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយចាអរគុណបងប្អូនមែនទែនសម្រាប់ការជួយគាំទ្រវីដេអូរបស់នាងខ្ញុំចា follow ក៏ដូចជា like comment share វីដេអូរបស់នាងខ្ញុំចានាងខ្ញុំសប្បាយចិត្តមែនទែនឃើញ comment ល្អរបស់បងប្អូនចាអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយជម្រាបលា